ព្រមទាំងសហការីនៃកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោដែលផ្សាយផ្ទាល់ពីរាជធានីភ្នំពេញព្រះកង់ 105.6 មេហឺតសមន្តខេត្តបាត់ដំបងនិងខេត្តសៀមរាបដែលមានព្រះកង់រួមគ្នាមេតកាព័ត៌មានជាតិសំខាន់នៅថ្ងៃនេះមានដូចជាលោកឈៀងវុនរីគុណការបំពេញការងាររបស់លោកសុនឆៃអ្នកភូមិបង្កក់7នាក់ឋានក្នុងការសាកសួររបស់តឡាការខណៈដែលប្រជាប្រដ្ឋបង្កក់ចំនួន3នាក់និងព្រះសង្ឃ1អង្គត្រូវបានចាប់ខ្លួនជាបន្តទៀតនៅព្រឹកថ្ងៃទី11វិច្ឆិកានេះលោកឡុងឌីម៉ង់បញ្ជាក់ថាការបិទផ្លូវសាធារណៈស្មើនឹងចាត់ទុកអ្នកធ្វើដំណើរជាសំណាត់ខ្មាំងលោកហូវ៉ាន់ក្រុងជួបលោកអោមយិនទៀងនិងសហការីនៅសប្តាហ
ចិនប្រើកបិតវីប្រហាអ៊ីស្រាអែលបន្ទាប់ពីបាក់ឡានបំបុកសម្លាប់លោកសុនសួរបីបញ្ជាក់ថាកិច្ចជំនួបជប៉ុនចិនដំណាក់ការដំបូងឈានទៅរកភាពល្អប្រសើរព័ត៌មានរហ័សបានលាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ចាប់ប្រិមមនេះស្ដាប់ជាទីមេត្រីផ្ដាំព័ត៌មានជាតិសម្រាប់ថ្ងៃត្រង់ថ្ងៃទី11វិច្ឆិកានេះនឹងព្រឹត្តិការណ៍នាយកអំពីលោកឈៀងវុនរិគុណក៏បំពេញការងាររបស់លោកសុនឆៃប្រធានគណៈកម្មការទី5រដ្ឋសភាលោកឈៀងវុនបានរិគុណចំចំជាមួយនឹងទេវិធីបំពេញការងារក្នុងរដ្ឋសភារបស់លោកសុនឆៃដែលជាអនុប្រធានគណៈកម្មការទី2ថាបានធ្វើការងារខុសនឹងទេវិធីចំពោះសំណើរបស់លោកដែលបានស្នើរដ្ឋសភាចាត់វិធានការទៅលើបញ្ហាអំពើពុករលួយ
ពីថ្ងៃទី11វិច្ឆិកាថាលោកសុនឆៃគួរតែធ្វើកិច្ចការនេះជាមួយនឹងសមាជិកគណៈកម្មការរបស់លោកមិនគួរធ្វើការងារនេះតែម្នាក់ឯងនោះទេព្រោះថាលោកសុនឆៃជាអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភាចាប់ពីមេនេសរាជជាទីមេត្រីជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកឈៀងវុនដែលរៀបចំជូនដល់ខូនសុភៈដូចតទៅហើយសូមជម្រាបថាណែការងារក្នុងរដ្ឋសភានៅពេលដែលមានបញ្ហាដោយការលើកឡើងរបស់ឯកឧត្តមសុនឆៃនេះ ខ្ញុំយល់ថានីតិវិធីដែលគាត់ប្រើមិនត្រឹមត្រូវទេមិនល្អទេគាត់មានគណៈកម្មការមួយតួនាទីរបស់គាត់នៅក្នុងរដ្ឋសភាឯកឧត្តមសុនឆៃធំណាស់គាត់មានតួនាទីជាអនុប្រធានគណៈកម្មការដែលត្រូវធ្វើការត្រួតពិនិត្យការងារនៅក្នុងរដ្ឋសភាស្ដីពីហិរញ្ញវត្ថុបាទសេដ្ឋកិច្ចហិរញ្ញវត្ថុចឹងហើយបើសិនជាគាត់មើលឃើញការងារអីណាមួយ គាត់ត្រូវលើកនៅក្នុងគណៈកម្មការគាត់ដោយមានត្រូវឲ្យមានការសម្រេចនៅក្នុងគណៈកម្មការគាត់ថាត្រូវយកមធ្យោបាយណាយកនីតិវិធីណាទៅប្រើប្រាស់នៅក្នុងគណៈកម្មការនេះគេមាននីតិវិធីច្រើនទី1នៅពេលដែលគណៈកម្មការសម្រេចទៅតាមសំណើរបស់គាត់គេលើកយកចូលទៅក្នុងគណៈកម្មការគេធ្វើលិខិតជូនសំណើសិទ្ធិក្នុងនាមគណៈកម្មការរដ្ឋាភិបាលហើយប្រធាន គណៈកម្មការត្រូវចុះហត្ថលេខាឯកឧត្តមជាមហិបបណ្ឌិតរដ្ឋជាមហិបលោកជាប្រធានគណៈកម្មការនឹងចឹងហើយត្រូវឲ្យមានការសម្រេចជាសមរភាពនៅក្នុងសភានោះបាទរបស់គណៈកម្មការបានផ្ញើទៅសម្ដេចប្រធាននៅពេលនោះសម្ដេចជានលោកអត់មានសិទ្ធិសម្រេចទៅទៀតហើយបើតាមខ្ញុំយល់នីតិវិធីណាលោកអាចដាក់ចូលក្នុងគណៈកម្មាធិការចិនត្រៃសម្រេចយ៉ាងម៉េចយ៉ាងម៉េចនេះជានីតិវិធីគេត្រូវជជែកគ្នាពិសាគ្នាពីខ្លឹមសារដែល ឯកឧត្តមសុនឆៃគាត់លើកឡើងក្នុងគណៈកម្មាធិការចិនត្រៃតែប៉ុន្តែបើសិនសម្ដេចជាតិលោកយល់ឃើញថាការងារដែលឯកឧត្តមសុនឆៃនេះលើកឡើងនេះវាមិនសមហេតុសមផលសម្ដេចជាតិអាចមានសេចក្តីសម្រេចណាជាសិទ្ធិរបស់សម្ដេចជាតិថាតើត្រូវដាក់ចូលគណៈចិនត្រៃឬក៏មិនដាក់ចូលបាទចឹងហើយខ្ញុំគិតថានីតិវិធីល្អដែលឯកឧត្តមសុនឆៃត្រូវប្រើគឺធ្វើរបៀបនេះ ជាមួយគ្នានោះដែរលោកឈៀងវុនដែលជាសមាជិកគណៈកម្មាធិការចិនត្រៃរដ្ឋសភាក៏បានបញ្ជាក់ដឹងថារដ្ឋសភាមានគម្រោងកាត់បន្ថយបុគ្គលិកដើម្បីធ្វើការឲ្យស្ថាប័នអន្តរជាតិបញ្ញត្តិមួយនេះអនុវត្តការងារប្រកបទៅដោយប្រសិទ្ធភាពសូមស្ដាប់ប្រសាសន៍របស់លោកឈៀងវុនជាថ្មីម្ដងទៀតដោយសាររដ្ឋសភាមានគោលការណ៍បន្ថយបុគ្គលិកមន្ត្រីរាជការដែលយើងកំពុងតែត្រៀមរៀបចំបន្ថយបុគ្គលិករបស់យើងធ្វើយ៉ាងណាក
hay thưa ở ban lõ ở ban trang cái tuần lễ phép nâng chấm nuôn nè bộ của châu kia dương hợp bông thưa cái cháo nâng chẳng hay ta riêng trong xong phải đặt trong rạch phía này chia một số bài ô tô mà tích cứ chăm bạch một phút đây cứ chăm bạch một phút dương tới cả chăm bạch nặng đồng bấy thưa giả nạ phải đói ai đồng lấy xe vã nó bị trông đồng lấy xe vã cho bằng cái mấy bằng cái tháng đồng lấy bong từ lưu một trái chắc cả bộ lực từ lưu thông thiên mà nó nói hỏi về thôi đói đặt một vinh nữ xong phải đẹp chia ô tô mà tích chia xoay một vọt chẳng hãy đi chỉ cầm đất chỉ cầm đất kê mình ai và thôi bộ lực hỏi mình ai đặt xong phải đẹp không kê mình ai thì thôi ca tê mà xong phải đẹp ô tô mà tích cứ chạm bạch chẳng hãy nè Pháp đồ mình rõ hả? Chắc bác lộ, mình nước nông vật chủ không ai ổn trả chiếc vì dô FM. Chà bánh tò mà nè dây bí bật tạng chiếc đó đáy bánh tay chạp rõm bí ca thuộc đầm ná rộp bảo lục hôn sáng đã chia thân nạc được nông nơi bật tế Campuchia vinh mà đón. Lúc này dô rõ bánh tay hôn sáng bởi mục rõt thạp bí bà Campuchia nơi bật tháng ngày tì đạo mùi vinh chí cáp bánh được nông cả nạp bật tế phù chân khu phố. Anh chôn chô rung kích bật chung cùng phút là xin lực tìm bảo phê pram nơi tì krong này bị đáo bật tế Myanmar đã nâng bật tế chạp bít tháng ngày tì đạo bí đạo tháng ngày tì đạo bí vinh chí cả chôn bột đầm miền bánh thám đời sao vị xa. บรรทบปีตรลอปีเกิดประชุมกัมพูนิโยปฏิบัติในเกษาปฏิบัติการเศรษฐกิจอาซีปาซิฟิกในประเทศจันบานระยะไปปีทั้ไงลุงนิโยรัฐมนตรีฮุนเซนประมุขรัฐาภิบาลกัมพูชีในประเทศไงติดดับมวยไทยบัญชีการนี้บานดักน้อมคณะปฏิพูจวนกบูจิตไม่อันเชิญจะร่วมเกิดประชุมกัมพูอาเซียนเลือกตีมาไปพรำในประเทศมิยันมาได้หนึ่งประเทศจากปีทั้ไงติดดับปีดอทไงติดดับใบไทยบัญชีการขณะดำเนินการร่วมกันประชุมกัมพูอาเซียนนี้คือทวีหลังตอบตามการอันเชิญปีสนาลุกเทนเซนประธานิธิบดีในประเทศมิยันมาคณะปฏิพูชนขปัวออมดำเนินลูกนายุรมนตรีรูมินลูกฮาวนำหงรมนตรีกระทรวงการบริเตกัมพูชีลูกส้นจันทลรมนตรีกระทรวงพาณิชยกรรมลูกฮ่องจูนารันรมนตรีกระทรวงอบรมยุบจุนังไกลาพรมแตงคณะดักนอมสำคัญสำคัญมุ่ยจำนวนเตียนส่วนมจัดท้ากราวปีจะร่วมกันประชุมกัมพูอาเซียนเลือกตีมาภายปรามนี้ประมุขรัฐาภิบาลกัมพูชีก่อนหนึ่งชั่วปีพิศาทเวพิกีได้ไล่จมุ่ยหนึ่งลูกตัวนี้อบอดในยุรมนตรีในประเทศออสเตรเลียลูกนารันดราโบดีนายกรัฐมนตรีในประเทศอินเดียหนึ่งลูกดิมิทรีเมดเวเดลนายกรัฐมนตรีในประเทศรัสเซียจะบรรทออมันยามปีปอดมินจีดได้ลูกโฮวันประธานคณะกรรมการอังเกตบอสมันหนึ่งประช่างอำเภอปุกดลุยได้จีคณะกรรมการติดดับในรัฐสภาบานในดังแท้คณะกรรมการบอลลูกกรุงจูบจุ่มหนึ่งลูกเตสรัฐมนตรีออมยินเตียงประธานอังกพีประช่างอำเภอปุกดลุยหนึ่งสหการีบอลลูกในสัปดาห์ติดใบขนมคายวิจิกาดับใบสะสมปีดำนาคาประโยชน์ประช่างอำเภอปุกดลุยหนึ่งแผ่นก้านในแปะอนาคตลูกโฮวันจัดตกองกับพี่ประชังอำเภอปุรลุยคือจิตได้กู้มันอายคว้าบ้านรบกันณกรรมการอังเกตบอสมันหนึ่งประชังอำเภอปุรลุยดับใบรวมคณีประโยชน์ประชังอำเภอปุรลุยในขนมประเทศกัมพูชียังหนึ่งวอลมาลำอัดปอดมินีในขนมในที่เหตุการณ์สำคัญในเปย์บันเตติสได้มีนสกเรียกาปุสนาปิคุณสเพะบักชมดังชมซ้ายอ้อยแนดังบักชมยลชมปุญยลอ้อยแนยลชมคือวิจุวิโย FM.จะจุบันโตมันใหญ่อัมพีเรื่องราวดาวจุ่มรงจุ่มร่างนึงในแต่บันโตการมีนอัดชกโชว์ระบบในภูมิบังเกาะวิ่งมาดองจากเคนทาประชิบรอนบังเกาะประมาณจิตปรำปีเนี่ยแต่บันจับคลุ้นได้มีนชมุท้าแต่วันนี้ชมุท้ากงจันท้าชมุพันชนเรศชมุโบชวีชมุงานชนฮาวทายใหญ่มามิชมุสนทรงสไลเลียบหนึ่งตีปรำปีนุชมุทานนงเสร็งในภูมิแต่ในภูมิบังเกาะแตงปรำปีเนี่ยขังเลยนี่ในประเทศไทยติดอุโมยวิจิกาบันเป็นจุนครุ่นเป็นสลานอโมริธนีพรมเป็นรวยรอยหายดำใบอัปริจัญญาสะสู่บรรโตขณะได้ประชีพรับบังเกาะปรำปีเนี่ยเป็นจุนแต่ตลาดการในประเทศไทยติดอุโมยวิจิกานี้กรมประชีพรับใบเนี่ยหนึ่งประสังมวยอังเตียตระบันกำลังอัญญาโทสมัติเกจจับครุ่นในมุกสลานอโมริธนีพรมเป็นขณะได้ปุ๊กเกตเตอร์ทเวกาโปรโมทปดมขึ้นในมุกตลาดการดำใบทีมที่เอาดาวเล่นประชีพรับบังเกาะจำนวนประปีเนี่ยกูเป็นเจ้าท่าประชีประแตงประปีเนี่ยตระบันจับคลุ้นกับปีทั้งไงติดดับวิจิกาบรรทบปีบุกเก็บบันดังนอมประชีประต่อแว้นหนึ่งบัดพลึกหมกกำนัดพลึกแปรมณีวงตีมตีเอาสลากร้องดอสไลปังฮะตึกเล็กดับบันบังเกาะยงตามกับเป็นเจ้าดังปีประชีประในภูมิบังเกาะในเสจันได้สมัยวันปราบสุวิโยท้ากาต่อว่ากับปีทั้งไงติดดับวิจิกาคือมินกรมประชีประมาปีสหกุมบังเกาะบริเกละหนึ่งสหกุมหลอบเพียงมินขี้ประมาณเจี๊ยสายสำเนะต่อว่านมกสลาดับวงดับใบตีมตีเอาตะลากะ
ដោះលែងអ្នកទាំង7នាក់ដែលគ្មានលក្ខខណ្ឌដែលសេចក្តីចារិយ៍ស្មីបានបន្តទៀតថាការតវ៉ានៅថ្ងៃដដែលនោះក៏មានការប៉ះទង្គិចជាមួយនឹងក្រុមសន្តិសុខសណ្ដាប់ធ្នាប់ខណ្ឌដុនពេញនៅមុខសាលារដ្ឋាភិបាលភ្នំពេញផងដែរការប៉ះទង្គិចនេះបានធ្វើឡើងក្រោយពេលដែលប្រជាពលរដ្ឋបាននាំគ្នាទៅតវ៉ានៅសាលារដ្ឋាភិបាលភ្នំពេញដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយបញ្ហាទឹកលិចនៅតំបន់បឹងកក់យ៉ាង
Chào mừng toàn tên là chẳng ngay bí bộ đồng minh nơi lời tế lực lòng lý mong đại trên nệm đồng bí xe là rì thân y phân bình bà mình chạy đăng thác cả bật phần xa thiên nạ mà nâng chặt tốt nệm thuật đồng ná chưa chậm nạc mạng. Lực lòng lý mong nệm đồng bí xe là rì thân y phân bình bàn thay nực nông bọt xâm phía chú mùi nâng nệm xa bộ đồng minh cả bí thay tị đọc về chạy cả thác cả bật phần xa thiên nạ rồi bọc rộng bụi bà tạc có cứ xa tên nâng ca chặt tốt nệm thuật đồng ná tạm phần xa thiên nạ nực nông rì thân y phân bình tăng ớt chưa chậm nạc mạng. Lực bắn to thác cả to và bật phần xa thiên nạ mình mên chỉ đồng ná xoay rồi bọc rộng bà tạc có nụ tệ chúng bộ đồng minh bức đá được cuốn xâm bồ. Các bật phần xa thị trấn cứ xa nâng ca chặt tốt nè thuật đồng ná tạm phần xa thị trấn nâng nông krong nông pinh tăng ớt chí chậm đạp khả mạng. Ní chỉ cả lực lãng rồi bỏ lục lõng nì mong nè nông bịa xa la rì tình nông pinh để bàn thái lãnh bạp nè xa bó đồng minh ca bị bật ngay thị đốc khai vị trí ca. Trả tốt từ nâng bánh hà càng lứa lục lõng nì mong bàn lực lãng thà. Ở đồng minh cả đồng này to vá, bộ bạc tật có tăng tại bật phần xa thị trấn. Dũng tạm chấp áp trả cho phần cốt, miễn chủ nam nè miễn sật bật phần xa thị trấn nụ tê. Lúc mình tỏ thá, còn bà ta có ai tỏ vá, rứa ai chắc đầm nắng rồi bọc luôn một chạy chạy khỉa, chứ mũi đầm nắng sẽ là đi tình ní, vì bước đầm nó sẽ lại cả trình bán, tỏ tầm miền cá cho chạy khỉa. Bọn tay bà nẹ tỏ vá một bật phơi xa thì đơn á, đôi chỉ cả bật phơi cho đọa trình chỗ rồi bọc sẽ là đi tình ní. Hãy rồi hồ tỏ đọa phơi rồi bọn chỗ khu nông sẽ là đi tình ní bình đồng pinh tiết. Cả đoạn này ní dường tới tay bằng không chất, chanh cầm nắng riệp trong thần ពីព្រោះសាលារដ្ឋាភិបាលជាគ្រឹះស្ថានសាធារណៈរបស់រដ្ឋសម្រាប់បម្រើសេវារដ្ឋបាលជូនបងប្អូនប្រជាពលរដ្ឋគូបញ្ជាក់ថាលោកលងនីម៉ងបានថ្លែងបែបនេះក្រោយពីក្រុមប្រជាពលរដ្ឋបង្កក់បរិយាកាលានិងប្រជាពលរដ្ឋមានដំណោះដីធ្លីប្រមាណជាង40នាក់តវ៉ានៅមុខសាលារដ្ឋាភិបាលភ្នំពេញនិងជានិច្ចការតែងតែបិទផ្លូវសាធារណៈមិនឲ្យធ្វើចរាចរណ៍ ក្រុមប្រជាពលរដ្ឋទាំងនោះបានអះអាងថាការតវ៉ានឹងកើតមានឡើងជាបន្តបន្ទាប់បើរដ្ឋាភិបាលមិនមានដំណោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VOA FM ខ្ញុំសូមបន្តមកនិយាយអំពីកិច្ចចរចារឿងប្រាក់ខែកម្មករវិញម្តងកិច្ចប្រជុំត្រីភាគីដែលមានសមាជិកមកពីតំណាងរដ្ឋាភិបាលកម្ពុជាសហជីពកម្មករនិងសមាគមរោងចក្រកាត់ដេសដែលពីការដំឡើងប្រាក់ខែជូនកម្មករផ្ដាច់ព្រាត់សម្រាប់ឆ្នាំ2015នឹងត្រូវធ្វើឡើងនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះវិយោងតាមការបញ្ជាក់ដឹងពីលោកប៉ៅស៊ីណាប្រធានសហជីពចលនាកម្មករលោកប៉ៅស៊ីណាបានឲ្យដឹងថាចំពោះគោលជំហររបស់សហជីពគ
ពីចំនួន140ដុល្លារនោះលោកប្រមានអំពីការធ្វើបាតកម្មរបស់កម្មករអាចនឹងផ្ទុះឡើងជាថ្មីជាបន្តសូមលោកអ្នកនាងស្ដាប់ប្រសាសន៍របស់លោកប៉ៅស៊ីណាប្រធានសហជីពចលនាកម្មករដែលរៀបចំជូនដោយខូនសុភ័ក្រដូចតទៅ ក្រោម140ឬក៏ថាខុសត្រូវមានពេញទុយយើងនឹងពិចារណាបាទចំពោះតែប្រសិនបើមានគម្រិតឆ្ងាយគ្នាទៅគឺយើងនឹងអត់ថាតែមិនយល់ទេបាទអឺអាចថានឹងមានបដកម្មដែរទេបើសិនជាឡើងតិចតួចដូចជាមួយត្រឹម 25 ឡើងត្រឹមតែ 125 មិនន័យថាគាត់នឹងប្រហែលជាស្រាលស្ថានភាពអញ្ចឹងខ្ញុំយល់ថាគាត់នឹងពិចារណាទៅលើការសម្រេចដំណាក់នេះក្នុងកម្រិតណាមួយដែលអាចធ្វើឲ្យទីកន្លែងជាប់ព័ន្ធរបស់អាចនឹងអាចទទួលជាបានទាំងអស់គ្នា ចលនានេះទៅតែបានស្ដាប់ប្រសាសន៍របស់លោកប៉ៅស៊ីណាដែលជាប្រធានសហជីពចលនាកម្មករដែលរៀបចំជូនដោយខូនសុភ័ក្រ
ចាប់ប្រិមនេះស្ដាប់ជាទីមេត្រីលោកព្រំសុខាដែលជាសមាជិកក្រុមការងាររបស់គណៈបកកណ្ដាលអំណាចបានហាងថាលោកមានការព្រួយបារម្ភយ៉ាងខ្លាំងបើសិនជាគណៈបកទាំងពីរធ្វើការចរចាដើម្បីបង្កើតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតថ្មីមិនបានសម្រេចលោកព្រំសុខាថាលោកព្រួយបារម្ភដោយសារតែលោកដឹងពីទំហំការងាររបស់គយជបចាស់ដែលធ្វើជិត 20 ឆ្នាំកន្លងមកនេះរីកាព័ត៌មានបន្ថែមដោយគួនសម្បូរយោងតាមការដឹងរបស់លោកព្រំសិក្ខាដែលជាសមាជិកក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបករបស់លោកគឺមិនចង់ឲ្យគណៈកម្មការជ្រៀបចំការបោះឆ្នោតចាស់នៅបន្តទៅមុខទៀតនោះទេពីព្រោះលោកដឹងពីទំហំការងារនៃគយជបចាស់បានធ្វើរយៈពេលជាច្រើនឆ្នាំមកនេះ จำในการจอจ้าระวิงคณะปะประชาชนกัมพูชีจะมวยนั่งคณะปะสังกูจิตดับใบบังการล้างนองเปชาชับหนุ่มเต๋อวิทว่าไอ้เมียนปัญหาดอรอตบ้านนองการเรียบจอมมันจีชมุบบอชนาวเมียนมาเตะมวยบานเลือกล้างไอ้ขยมมาดูทำไมไม่เนี่ยนะท่าดอยซาขนมเกตโปร่งเปลี่ยนนั่งเมียนจำนวนมวยใจท่าบ่าวสั้นจีมันไอ้เจงโกโจบอทำไมโกโจบอจ้าปะตออันวอดจังเนี่ยคลาสตาทินหลับในเตะคลาสคือไอ้บ่มนองโยบายบ่เนี่ยโยบายคลาสจอดประกันคณะปะชาชนเท้าฟื้อไอ้เมียนการเรียงเสียด
ដែលបានចូលរួមក្នុងការចាត់តុកអ្នកធ្វើដំណើរតាមផ្លូវសាធារណៈនៅក្នុងក្រុងភ្នំពេញនឹងមិនទាន់ចេញបានលះហើយវារួមទៅដល់រឿងរដ្ឋបាលគូបញ្ជាក់ថាការលើកឡើងរបស់លោកព្រំសុខាបែបនេះគឺចង់បញ្ជាក់ទៅកាន់ការរិះគន់របស់មហាជនមួយចំនួនដែលបានចោទថាសមាជិកក្រុមការងាររបស់គណៈបកប្រជាជនកម្ពុជាមិនមានឆន្ទៈក្នុងការបង្កើតគោលចូលបោះថ្មី ពីព្រោះចង់ឲ្យគោចូលបោះចាស់បន្តធ្វើការនៅអាណត្តិទី6ដែលមាននៅក្នុងកិច្ចព្រមព្រៀងរវាងគណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈប្រសិទ្ធិជាតិកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014នេះអ៊ីនធឺណិតអ៊ីស៊ីខមរ៉ាឌីអូបានលោកអ្នកចូលចិត្តស្ដាប់វិទ្យុដែរឬទេប្រសិនបានលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធអ៊ីនធឺណិតអ៊ីស៊ីខមដោយឥតគិតថ្លៃលោកអ
with you របស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលា Easycom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាព័ត៌មានអន្តរជាតិជាប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិសំខាន់នៅក្នុងកម្មវិធីព័ត៌មានបានបញ្ចប់យើងងាកមកនិយាយពីព្រឹត្តិការណ៍អន្តរជាតិវិញម្ដងកិច្ចប្រជុំត្រីភាគីរវាងអាមេរិកអ៊ីរ៉ង់និងសហភាពអឺរ៉ុបដែលប្រព្រឹត្តទៅរយៈពេល2ថ្ងៃនៅទីក្រុងម៉ាស្ដែនប្រទេសអូម៉ង់បានបញ្ចប់កាលពីថ្ងៃច័ន្ទដោយមានពន្លកតិចតួចបំផុតក្នុងការស្វែងរកផ្លូវដោះស្រាយលើបញ្ហានុយក្លេអ៊ែរដ៏ចម្រូងចម្រាសពេញពេញរាយការណ៍ពីស្ដាប់ព័ត៌មាននេះជាកិច្ចខិតខំប្រឹងប្រែងថ្មីសម្រាប់អាមេរិកអ៊ីរ៉ង់និងសហភាពអឺរ៉ុបនៅក្នុងការរកគន្លឹះក៏ដូចជាវិធីសាស្ត្រដើម្បីបញ្ចប់ភាពតានតឹងនិងការខ្វែងគំនិតគ្នានៅលើកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់អ្នកតំណាងរបស់ប្រទេសទាំងបីមានរដ្ឋមន្ត្រីជាន់ខ្ពស់អាមេរិកលោកចនខារីអធិការបតីអាល្លឺម៉ង់លោកស្រីខាត្រីនអាស្តុននិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកមូហាម៉េតចាវ៉ាសារីហ្វបានជួបគ្នាជាថ្មីម្ដងទៀតដើម្បីធ្វើការចរចាគឺនៅក្នុងទីក្រុងម៉ាស្កេតនៃប្រទេសអូម៉ង់កិច្ចប្រជុំលើកនេះគឺមានរយៈពេល2ថ្ងៃដោយបានចាប់ផ្ដើមការពីថ្ងៃទី9ខែវិច្ឆិកានិងបានបញ្ចប់នៅថ្ងៃទី10ខែវិច្ឆិកាក្រោយបានបញ្ចប់កិច្ចប្រជុំមន្ត្រីរបស់អ៊ីរ៉ង់ម្នាក់បានប្រាប់ដល់អ្នកសារព័ត៌មានថាកិច្ចប្រជុំត្រីភាគីនេះមានការរីកចម្រើនតិចតួចបំផុតចំពោះការពិភាក្សាពីបញ្ហាស្នូលនៅក្នុងអង្គប្រជុំវាគឺជាជំនួបមួយដែលមានអាល្លឺម៉ង់ជាអ្នកសម្របសម្រួលរវាងអ៊ីរ៉ង់ជាមួយនឹងប្រទេសមហាអំណាច5+1ប៉ុន្តែទោះជាយ៉ាងនេះក្តីវានៅតែមានពន្លឺតិចតួចបំផុតសម្រាប់ជំហានឈានទៅរកភាពជោគជ័យនៅក្នុងការបញ្ចប់ភាពតានតឹងទាក់ទងទៅនឹងបញ្ហានុយក្លេអ៊ែរបច្ចុប្បន្នមានបញ្ហាធំធំពីរដែលជាឧបសគ្គសម្រាប់កិច្ចចរចាទីមួយគឺការដាក់ទណ្ឌកម្មពីលោកខាងលិចប្រឆាំងកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់និងទី2ទាក់ទងនឹងសមត្ថភាពចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមរបស់អ៊ីរ៉ង់បញ្ហាទាំងពីរនេះហើយដែលអ៊ីរ៉ង់និងប្រទេសមហាអំណាច5+1កំពុងតែជួបតទល់គ្នាយ៉ាងស្វិតស្វាញដើម្បីរកផ្លូវដោះស្រាយគូបញ្ជាក់ផងដែរថាកិច្ចប្រជុំត្រីភាគីខាងលើធ្វើឡើងរយៈពេលតែ2សប្តាហ៍ប៉ុណ្ណោះមុនដល់ថ្ងៃបិទបញ្ចប់កិច្ចចរចាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ថ្ងៃផុតកំណត់គឺនៅថ្ងៃទី24វិច្ឆិកានេះបន្ទាប់ពីបានពន្យាពេលតាំងពីថ្ងៃទី24វិច្ឆិកាឆ្នាំ2013ពលគឺរយៈពេល1ឆ្នាំពេញដើម្បីឲ្យអ៊ីរ៉ង់ស្វែងរកជំនួយផ្នែកការទូតដើម្បីដោះស្រាយបញ្ហាប៉ុន្តែមកដល់ពេលនេះបញ្ហានៅជាប់គាំងនៅដដែលហើយកិច្ចចរចាក៏បានប្រព្រឹត្តទៅជាច្រើនដងរួចមកហើយប៉ុន្តែដូចជាគ្មានលទ្ធផលជាដុំកំភួនឡើយដូច្នេះតើកិច្ចពិភាក្សាលើកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់
អាចបិទបញ្ចប់ដោយជោគជ័យឬយ៉ាងណាខណៈពេលដែលក្តីសង្ឃឹមហាក់មានតិចតួចបំផុតនោះចាប់បន្តព្រឹត្តិការណ៍អន្តរជាតិដែលងាកមកនិយាយអំពីប៉ាឡេស្ទីនប្រើកំបិតវីប្រហារអ៊ីស្រាអែលបន្ទាប់ពីបើកឡានបំបុកសម្លាប់អំពើហិង្សាបានកើតឡើងជាថ្មីម្ដងទៀតនៅអ៊ីស្រាអែលដែលផ្ដើមចេញពីការវីប្រហារដោយកំបិតទៅលើពលរដ្ឋអ៊ីស្រាអែលការវីប្រហារពីដាច់ដឡៃពីគ្នានោះបានសម្លាប់ស្ត្រីវ័យក្មេងជនជាតិអ៊ីស្រា
thiệt vẹn cảm bàn cạn lăng tài phần mang sắp đáp bằng nốt bằng tòa bí phụ Palestine bạc lan bóng bốc xâm lạc mạng nước nơi Jerusalem. Rika bộ đồng miền bằng thác đã ơn sọc lè. Sở Israel ở dụ chiên mà phê chân nằm nè trời bàn kì chạy xâm lạc khả nạ đài niên chó nơi chùm nọt làn cọng thật nơi ở lòn xuất phía nơi ở đây tì cọng Jerusalem kà bài trọ thư viê chô kà tăng lùm nơi rồi bọc bộ sạch nạ chịp. Mình bàn bồn màn mong phóng hẹt kà về bà hà sở điên khả nì bàn kạt lăng nơi thân nì rượt phương phía kháng thơ bông tì cọng Tel Aviv. Đài khi tờ có bàn chạy xâm lạc còn cầm lăng kà phí chết Israel miền chì mùa thà án mong xa lô nì mà nè tiết tiền kà nà thế ngày. Khi tờ có đài pra cầm bật chạy xâm lạc sở Israel miền chì mùa thà đà lây làm cớt. Trời bàn chấm âm xoắn tới sốc bánh nâng sạp phim phim nâng nâng cân lãnh. Đài lại khi ta còn nữa tiết đài chạy xâm lập còn cầm lăng Israel trời bàn chạp khuôn miền chmù thà em nhu à đến hà xì giá. Một bì chấm rung này đồng bọn nạp lỡ đài bằng cả lăng đài rồng mắng. Nâng bàn lùi cho tật đầy Israel đài khó chạp. Khi ta có bà cầm bắt vì bà hà nụ trời bàn kì sổ thá chí phụ Palestine. Hạt cả vì bà hà bị đạch đài lại bì khní bàn cả lăng cao bì thình ngay chắn. Tị đọc hai vị trí cá nụ trời bàn ở nhà thọ Israel bì bò rà ní thá chí cả vì bà hà bài phê rửa cầm. Cả vì bà hà bài phê rửa cầm ní bàn cả lăng tài bần màn sạp đà bần nô bần tùa bì krom sạc cầm bà giúp Palestine. Bàn bà rực dân bạc bóng bọc xâm lập bần nụ tiền cầm ráo nà lơ ปรตอิสราเอลจำนวนบุญเนี่ยหนึ่งรอบร้อยเนี่ยบานโรดบัวจำในคิดตะกอตรบานเก็บบ้านสำหรับเพลียมเพลียมกู้บัญชีทางกาวีประหะได้กำบัดสำหรับสตรีอิสราเอลนูได้กู้เจียกันไลน์แต่มุ้ยในเซอร์อิสราเอลใบเนี่ยได้ตรบานปุ่หามาปาเลสตินจับขลุ่นหนึ่งบานสำหรับกาวปีไข่มิโทนากาสำหรับเซอร์อิสราเอลแต่งใบเนี่ยหนูหายกู้เจียดามฮัดนอมไออิสราเอลหนึ่งปาเลสตินทะเลโจลอันล่องในเพลิงสังเครียมอริยะเปิลหาสัตย์ไงในขนมตีกรงกาซาบรรดาลเอาเมียนกาขอยขาดแต่งสร
ជាញយដងការប៉ះទង្គិចគ្នារវាងភៀកគីចំនួនទាំងពីរតែងតែកាត់ឡើងតាមរយៈការវាប្រហារដោយកំបិតជាលើកទី1នៅក្បែរទីក្រុងតាឡាវីកាលពីរសៀលថ្ងៃច័ន្ទបានបង្កឲ្យប្រជាជនអ៊ីស្រាអែលភៀកច្រើនមានអារម្មណ៍ថាស្ថានភាពសន្តិសុខរបស់ពួកគេកាន់តែធ្ងន់ធ្ងរទៅ ជាពតមានអន្តរជាតិនៅមិនទាន់បិទបញ្ចប់នៅឡើយទេយើងងាកមកនិយាយអំពីលោកស៊ិនស៊ូអេបេដែលជាចាស់ប្រមុខដឹកនាំនៅក្នុងប្រទេសចិនវិញម្ដងនៅទីបំផុតទៅលោកស៊ិនស៊ូអេបេនិងលោកស៊ីជីនពីងបានជួបគ្នាដោយការក្រុងទុកហើយនៅក្រៅកិច្ចប្រជុំស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកនេះគឺជាលើកទី1ហើយក្នុងរយៈពេល3ឆ្នាំបន្ទាប់ពីប្រទេសទាំងពីរមានភាពជួបជុំជាមួយគ្នានៅក្នុងកិច
nâng lô ni dù rô bàn trái cho bọn dinh dù bế, bà gọp đại tực múc ở rừng mòm xóm chìa mê đặc nông cầm phúl, sau bình chạy khơi thà chân nâng cho bọn chạp bà đàm sát lực lưu với chú miễn, chứ mùi khí nê hai kháng phần này tùm lại tùm nông. Chạy sợ đại ná, cho bọn nâng chân bàn tự tu dốc chùm hình đồng bô nâng lực lưu thù ôi bà xa lãng, nê tùm lại tùm nông bà tư thông phì. Nê bà tàm kà bình chạy phì lục dinh dù bế, cao chúc chùm mùi lục xì trên pinh bà màn chìa cần lạc máu, nê thường ngày tự đọc với chạy cà nì. Chạy cà chùm lúc lực thì mùi, chạp tăng phì mê đức nôm tiền phì bàn chù càng đồng nánh, nâng bàn tô phì miên phiếp tàn tăng bàn cà lạng, tệ tôn tân năng ạ thập tay dập hiếp đàn có, nâng đàn tức nơi khăn nông xa mật chân kháng cáo phì chân nam ở ní, đòi sư tệ phụ áo vứt đạc nhì. Nước nông kè chùm nước bà viên mê đất nông chẳng phí, lục áo bế ban bằng tô tiết theo viết cư chì chùm hình đồng bông xâm rạp cả thua ở bà xa lãng, nơi kà bà xoay tệ tôn kênh rù viên bà tư thẳng phí, cho lưu mù lột thàn chì dù tờ xa rúm, đồng bầy bình chế phiếp tàn tăng cơ lòng một. Giang này cả đối, bánh hà chùm lúc đàn ở thập tây nơi tài chì bà thư nọ bọt xâm khán nước nông kè phía xa ở viên chân năng chập bồn, nơi cư chì xâm đầy bình chạy bằng thái mà đồng b กู้รุมเลือกลางเวงทากรอยเปิดเพียบตานตังการล่างหรือเวงเช่นนังจะพ้นปฏิเสธตั้งปีตายตายเจ้าประกันคณีตะวันตะมกเชื่อเพื่อเสกคือการบังการดับบอลกาเปียดแดนอากาศระบาดจันบานทั่วอ้อยปฏิเสธพ้นปฏิกรรมอย่างคลังปฏิกรรมนุกคือดาซาตายจะพ้นบัญชาธาดับบอลได้จันบังการดับบอลกาเปียดแดนอากาศก่อจิตตะในระบบคลุ้นในขนมสมบัติจันขังการใดดอนและจุ่มปูกอเซนกากุหรือกอกติวยูนุ
ចិននឹងជប៉ុនបានដណ្ដើមគ្នាកាន់កាប់ហើយនៅតែហាងថាជាម្ចាស់កម្មសិទ្ធិរៀងៗខ្លួនដូច្នេះហើយទើបភាគីទាំងពីរស្វែងរកផ្លូវដោះស្រាយសមស្របមួយជៀសវាងការប៉ះទង្គិចដោយអាវុធដែលអាចបង្កការខាតបង់ទាំងសងខាងប៉ុន្តែគេមិនទាន់ដឹងទេថាមហាអំណាចសេដ្ឋកិច្ចក្នុងតំបន់អាស៊ីទាំងពីរនេះអាចផ្សះផ្សាគ្នាបានឬមិនបាននោះទេ ជាយបន្តព្រឹត្តិការណ៍អន្តរជាតិអធិវឌ្ឍនាទៅប្រទេសអេស្ប៉ាញវិញម្ដងក្រោយពីបោះឆ្នោតឯករាជ្យប្រឆាំងជាមួយនឹងរដ្ឋាភិបាលអេស្ប៉ាញកាលពីថ្ងៃអាទិត្យរួចមកកាតាឡាន់អាចនឹងខ្លាចទៅជារដ្ឋឯករាជ្យចេញពីប្រទេសអេស៊ីបចាសសូមទៅគឺចេញពីប្រទេសអេស្ប៉ាញមូលហេតុហ៊ានអះអាងបែបនេះគឺដោយសារតែប្រជាជនភាគច្រើនគ្រប់គ្រងឲ្យកាតាឡាន់ខ្លាចទៅជារដ្ឋឯករាជ្យមួយនេះបើតាមការបញ្ជាក់ដ
ដែលបានបញ្ជាក់ថាបោះឆ្នោតប្រជាមតិឯករាជ្យភាពនៅតំបន់ភាគឦសានប្រទេសអេស្ប៉ាញកាលពីថ្ងៃទី9ខែវិច្ឆិកាជាលទ្ធផលនៃការស្ទង់មតិនេះឃើញថាប្រជាពលរដ្ឋកាតាឡានចូលរួមបោះឆ្នោតប្រជាមតិឯករាជ្យភាពកាតាឡានជាមួយគ្នានេះអាជ្ញាធរកាតាឡានបានសារទៅផងដែរចំពោះប្រជាជនភាគច្រើនចង់ឲ្យរដ្ឋកាតាឡានផ្ដាច់ខ្លួនចេញពីការគ្រប់គ្រងពីអេស្ប៉ាញដែលឡាយក្រុមអ្នកនយោបាយអេស្ប៉ាញបានរិះគន់ទៅលើរដ្ឋកាតាឡានដែលរៀបចំការបោះឆ្នោតឯករាជ្យផ្ទុយពីច្បាប់អេស្ប៉ាញ ក្រុមអ្នកនយោបាយទាំងនេះបានបញ្ជាក់ថាការបោះឆ្នោតឯករាជ្យភាពគឺខុសច្បាប់ទាំងស្រុងមិនត្រឹមតែប៉ុណ្ណោះទេក្រុមអ្នកនយោបាយទាំងនេះបានអះអាងថានឹងដាក់ពាក្យបណ្ដឹងប្រឆាំងទៅលើការបោះឆ្នោតនៃរដ្ឋកាតាឡានទន្ទឹមនឹងនេះប្រតិភិដ្ឋអញ្ញាក៏បានអះអាងផងដែរថាការបោះឆ្នោតនេះពិតជាខុសច្បាប់ទាំងស្រុងហើយបានបន្តទៀតថានឹងប្រមូលភស្តុតាងទាំងអស់បញ្ជាក់ថារដ្ឋកាតាឡានពិតជារំលោភរដ្ឋធម្មនុញ្ញអ
khẳng đàm hai thà cả bọc nát ai kết nơi rốt cả tà lãn, mình ác rịp chọn bàn lõi bụp tôi tình nâng rốt thông môn hình. Trong này ai nhạc này dụ bài ai kết mà nét bàn dây thà cả bọc nát xoay dạng ní, cứ bất chì mình khó lõi xâm rạp rốt cả tà lãn, bụp rốt chư chôn trong chạy chánh bí Espanh. Bàn tay cả chạy chánh bí Espanh, bất chì bị bạc nát xâm rạp rốt cả tà lãn. Bị bạc cứ trọng thà rốt cả tà lãn, ác nâng bà chôm tình nâng chụp vị bạc sư tạc cách, nâng chụp vị bạc xem xe tiệt. ជាការកត់សម្គាល់ទោះបីជាមានការរារាំងពីច្បាប់អេស្ប៉ាញក៏ដោយនិងមានការហាមប្រាមយ៉ាងណាក្តីក៏អាជ្ញាធររដ្ឋកាតាឡាននៅតែរឹងរូសចង់បោះឆ្នោតឯករាជ្យចេញពីអេស្ប៉ាញជាលទ្ធផលការស្ទង់មតិនោះឃើញថា ប្រជាជនចំនួនពីលានអ្នកគឺស្មើនឹង80%ចង់ឲ្យរដ្ឋមួយនេះឯករាជ្យពលមិនស្ថិតការគ្រប់គ្រងពីប្រទេសអេស្ប៉ាញនៅឡើយសូមបញ្ជាក់ថារដ្ឋកាតាឡាន់គឺស្ថិតនៅក្នុងទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញជានិងខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិតេតតងទៅនឹងប្រទេសវៀតណាមការប្រើប្រាស់ស៊ីម៉ងត៍របស់ប្រទេសវៀតណាមត្រូវបានកើនឡើងប្រមួយភីរយហើយពីមួយឆ្នាំទៅមួយឆ្នាំឬក៏ស្មើទៅនឹង 8.7%ដូចជាប្រទេសវៀតណាមបានចម្រុញឲ្យមានការបង្កើនតម្រូវការស៊ីម៉ងត៍បន្ថែមសម្រាប់ទីផ្សារអចលនទ្រព្យនេះវិយោងតាមការបញ្ជាក់ដឹងពីនាយកដ្ឋានគ្រឿងសំណង់ប្រាប់ឲ្យដឹងថាការកើនឡើងនៃការប្រើប្រាស់ស៊ីម៉ងត៍នៅប្រទេសវៀតណាមមានចំនួន 6% ហើយពីមួយឆ្នាំទៅមួយឆ្នាំឬស្មើនឹង 3.7%ក្នុងរយៈពេល10ខែដំបូងនៃឆ្នាំ2009ជាងនេះទៅទៀតនៅក្នុងចំណោមស៊ីម៉ងត៍សរុបទាំងអស់បរិមាណ61កណ្ដាសញ្ញា64លានតោនត្រូវបានប្រើប្រាស់លើទីផ្សារក្នុងស្រុកហើយបានកើនឡើង8.4%បើធៀបនឹងអំឡុងពេលដូចគ្នាកាលពីឆ្នាំ2013ខណៈពេលដែលការនាំចេញកើនឡើងតិចតួចប្រមាណតែ1%ឬស្មើនឹង 16 លានតោនស្មើនឹងអំឡុងពេលផលិតកម្មដើម្បីថ្ងៃទៅ15ថ្ងៃលោកក៏បានបន្តថានៅដំណាក់ការឆ្នាំនេះការប្រើប្រាស់ស៊ីម៉ងត្រូវបានគេរំពឹងទុកថានឹងបង្កើននៅអត្រាកំណើនពី7%ទៅ6%គឺលើទីផ្សារក្នុងស្រុកនិង5%ទៅ6%សម្រាប់លើទីផ្សារនាំចេញគួររំលឹកថាចំណែកសមាគមស៊ីម៉ងត៍វៀតណាមវិញបានអះអាងថាឧស្សាហកម្មស៊ីម៉ងត៍នៅតែប្រឈមនឹងគូប្រកួតប្រជែងមួយចំនួនលើសមត្ថភាពផលិតខ្ពស់និងតម្លៃនាំចេញធូរថ្លៃជាង លើពីនេះសម្រាប់តម្លៃនាំចេញក្នុងកម្រិតអបអរមា50ដុល្លារទៅ53ដុល្លារក្នុងមួយតោនឯចំពោះទីផ្សារក្នុងស្រុកគឺមានតម្លៃនាំចេញ75ដុល្លារក្នុងមួយតោន
ពីសារទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌អ៊ីស៊ីខមជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាព ចំណែកនាទីបន្តទៀតគឺជានាទីហេតុការណ៍សំខាន់ហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីអំពីលោកហូវ៉ាន់ក្រុងជួបលោកអំជន្ទៀងនិងសហការីនៅសប្ដាទី3នៃខែវិច្ឆិកាដែលមានសក្តិរីការពិស្ដាពីខូនសុភ័ក្របន្តមកទៀតគឺជានាទីសុខភាពស្ដីអំពីជំងឺអាឡែស៊ីច្រមុះដែលមានកិច្ចសម្ភាសន៍រវាងអ៊ុនសុកឡាងជាមួយនឹងលោកវិជ្ជាមនិតប្រាក់សិទ្ធាដែលលោកគឺជាវិជ្ជាមនិតមានឯកទេសខាងច្រមុះបំពង់កត្រជាក់នៅមន្ទ
លោកហូវាន់ប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រឆាំងអំពើពុករលួយដែលជាគណៈកម្មការទី10នៃរដ្ឋសភាបានឲ្យដឹងថាគណៈកម្មការរបស់លោកក្រុងជួបជាមួយនឹងលោកទេសរដ្ឋមន្ត្រីអមយន្តទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយនិងសហការីរបស់លោកនៅសប្តាហ៍ទី3ក្នុងខែវិច្ឆិកាដើម្បីសាកសួរអំពីដំណើរការប្រយុទ្ធប្រឆាំងអំពើពុករលួយនិងផែនការនៃបេអនាគតលោកហូវាន់ចាត់ទុកថាអង្គភាពប្រឆាំងអំពើពុករលួយគឺជាដៃគូមិនអាចខ្វះបាន
ក្នុងនេតិហេតុការសំខាន់ដូចតទៅគណៈកម្មការទី10នៃរដ្ឋសភាក្រុងជួបជាមួយនឹងលោកទេស្រមត្រីអមមានទៀងប្រធានអង្គភាពប្រជាអង្គភាពប្រលួយនិងសហការីរបស់លោកនៅសប្តាហ៍ទី3ក្នុងខែវិច្ឆិកានេះដើម្បីសាកសួរអំពីដំណើរការប្រជុំប្រជាអង្គភាពប្រលួយនិងផែនការនាពេលអនាគត ប្រធានគណៈកម្មការអង្គការបោះសម្អាតនិងប្រជាអង្គភាពប្រលួយដែលជាគណៈកម្មការទី10នៃរដ្ឋសភាលោកហូវាន់មានផ្សាយដឹកថាគណៈកម្មការរបស់លោកនឹងធ្វើលិខិតដាក់ទៅកាន់ស្ថាប័នអង្គភាពប្រជាអង្គភាពប្រលួយនៅថ្ងៃស្អែកឬខែស្អែកដើម្បីស្នើសុំជួបជាមួយនឹងប្រធាននិងសហការីនៃស្ថាប័នប្រជាអង្គភាពប្រលួយនៅក្នុងសប្តាហ៍ទី3នៃខែវិច្ឆិកាខាងមុខនេះ ស្ថាប័នប្រចាំទៅពួកលួយហើយឲ្យទៅចូលវិញចូលទូរសកាស្អែកហ្នឹងខ្ញុំត្រូវលិខិតទៅបាទព្រោះអាហ្នឹងយើងមិនមែនពេលហ្វូនហៅនឹងជួបបាននេះទៅទៅលិខិតហើយខ្ញុំទៅលិខិតតាមរយៈណាអឺណាអ៊ីមប្រិនញ៉ាទៅស្ថាប័នប្រចាំទៅពួកលួយដើម្បីបានជួបគាត់យ៉ាងយើងខ្ញុំចង់ជួបនៅទី3នៃខែហ្នឹង ហើយលោកចាំខ្ញុំត្រូវលិខិតខ្ញុំត្រូវលិខិតបាទខ្ញុំកំពុងរាប់លិខិតហ្នឹងស្អែកឲ្យគេវាយញ៉ាទៅប្រោយលោកខូវាន់បានដឹងថាគូបំណងដែលគណៈកម្មការរបស់លោកចង់ជួបជាមួយនឹងថ្នាក់ដឹកនាំអង្គភាពប្រជាអង្គភាពប្រលួយនោះគឺដើម្បីចង់ដឹងអំពីដំណើរការអនុវត្តការងារនិងការរៀបចំផែនការទៅថ្ងៃអនាគតរបស់អង្គភាពប្រជាអង្គភាពប្រលួយលោកថាអង្គភាពប្រជាអង្គភាពប្រលួយគឺជាដៃគូមិនអាចខ្វះបានរបស់គណៈកម្មការអង្គភាពបោះសម្
ແລະຕ້ອງສະຖານະພິບອັນວັດການປະຊັງຕົວຢູ່ໃຫ້ນຶງຄັນການຂອງພິບນຶງຖ້າປັນຂອງຕົວຢູ່ເຕີນະກົດຜູ້ຍືງທີ່ຫາຕະພິບຕາໄດ້ຫັກການຄືນະຫັກການນີ້ມັນຄືການຍືງຢູ່ນີ້ນານາໂດຍນີ້ຍືງໂດຍຈັກກົດ ដើម្បីអាកាសគ្នានិយាយតំណាងដើម្បីអាកាសគ្នាគណៈកម្មការវិជ្ជាការនេះគណៈកម្មការទី10នៃរដ្ឋសភាបានទទួលពីបណ្ដឹងរបស់ប្រជាពលរដ្ឋទាក់ទងទៅនឹងបញ្ហាអំពើពុករលួយបញ្ហាទំនុកដីធ្លីចំនួន20បណ្ដឹងហើយក្នុងនោះគណៈកម្មការកំពុងតែដោះស្រាយបណ្ដាហើយនេះបើតាមការដឹងពីលោកខូវ៉ាន់ដដែលបានខ្ញុំនឹងជួយដំណឹងពេលក្រោយបានព្រោះខ្ញុំធម្មតានិយាយមានដំណឹងច្រើនដែរហើយហើយខ្ញុំនឹងជួយជាបន្តទៀតបាទខ្ញុំន
chim rô đã tự nạc cam cái đám bà tôi bình nhìn. Tôi xem khá chứ bản thân vì em miễn chích chích mà phê mình đăng ngay. Thầy nhầm chạy chắc ca bà đá tao hay rồi nhầm tan bàn. Xô mình chạy thá bà tam cùng rung cơ nạc cam càng kết bà xâm át nâng bà chàng bà bà lùi. Đại chi cơ nạc cam càng tị đắp nê rõ sập hiếp bần tọa bần tiết cư cừu có hai mần trái cơ xung sốc hạ bì bá. Nâng mần trái xa la rịp thịnh phần bánh đâm bây ai bằng phư bánh hàng bà bà lùi bíp xanh khỉ. Cơ nạc cam càng tị đắp cừu sạch xua mần trái cơ xung sốc hạ bì bá. Âm bì kè lụa tìs đê ca cơ xung nâng ca đọt đô mần tì bét mùa chùm đun tiết nê rịp thịnh phần bánh. Rì ai mần trái xa la rịp thịnh phần bánh nâng trái ôi chạy bằng phư bẹp bò tần nâng đầy xa mặt tiên xa tật cách nê đâm bòn bò rơi kê la. លោកអ្នកនាងតើតបានស្ដាប់សកម្មភាពរីកាពិស្ដាពីខូនសុភ័ក្រស្ដាមពីលោកហូវ៉ាន់ក្រុងជួបលោកអោមយន្តទៀងនិងសហការីនៅសប្ដាទី3នៃខែវិច្ឆិកានៅក្នុងនាទីហេតុការណ៍សំខាន់នៃកម្មវិធីព័ត៌មានរបស់វិទ្យុវិយោមកខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិវិយោ FM ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិវិយោ FM នាទីសុខភាពធូលីដីនិងកំទេចកំទីល្អិតផ្សេងផ្សេងទៀតអាចជាភ្នាក់ងារបង្កឲ្យមនុស្សយើងជួបនៅបញ្ហាជំងឺផ្សេងផ្សេងជាពិសេសវាធ្វើឲ្យមានការឈឺច្រមុះហើយបង្កទៅជាការរលាកច្រមុះអាឡែស៊ីច្រមុះផងដែរជំងឺអាឡែស៊ីច្រមុះភាគច្រើនកើតឡើងទៅលើមនុស្សដែលមានវ័យក្មេងពលគឺនៅក្រោមអាយុ30ឆ្នាំអ្នកដែលកើតជំងឺអាឡែស៊ីច្រមុះបង្កឲ្យមានផលវិបាកដូចជារលាកមានខ្ទុះសាច់ ដោះនៅក្នុងច្រមុះនិងបដាឲ្យមានការកើតហឺតផងដែរប្រសិនបើមិនទទួលបានការព្យាបាលបានតាន់ពេលវេលាដើម្បីជួយបង្កើនការច្បាស់អំពីអាការៈក៏ដូចជាជំងឺទូទៅនៃអាឡែស៊ីច្រមុះនោះចាស់ជាបន្តសូមលោកនាងស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡាជាមួយនឹងលោកវិជ្ជបណ្ឌិតប្រសិទ្ធាដែលលោកគឺជាវិជ្ជបណ្ឌិតមានឯកទេសខាងច្រមុះបំពង់កត្រជាក់នៅមន្ទីរពេទ្យព្រះអង្គឌួងជម្រាបសួរលោកវិជ្ជបណ្ឌិតប្រសិទ្ធាបាទបាទ
bánh hà lẽ xì chữ mô. Chà chết thoa mà đá bê đài là mần nô mần nẹ miên à kà rạ gần đá hì xâm bao tăng chữ mô rư gò ở chùl chữ mô. Vì chìa xin nhàn mũi đài là mần nô ở chí chán dô thà mần nô mần nô miên ở rộng cồn bà đá xài hời. Chà bần tay nơ miên hạt phòl xên tiết bụt thà kà tăng chữ mô hì xâm bao. Rư mũi gò rô mô hà gà ô mốt rô mô gò chế đám. Không có ai chà chìa rộng xin nhàn này chùm ngư à lẽ xì chữ mô tờ vinh. Chà chìa nằm bốn ninh khuyên xô mai lộng vì chạy mặt đất bằng chạy chùn bà dân bằng đạp bằng bì à kà rạng này chùm ngư à lẽ xì chữ mô nâng chùm ngư bà sai. Ta miên à kà rạng khô khní giang đội mặt đạch đại chà. Đại kỳ tài anh chú bật kia, sẽ trả nơi rộng nơi chạy chó, sẽ được nông các tạng tham bao giờ những sự mô tạm bao giờ rí sinh tràn. Mà chúng tôi là dân nhân của người phát tài rồi liệt trở mốc, kia sự mô tăng trở mốc, hốt ẩm những khai chuông trở đàm. Kia tôi nghiên nâng chúng tôi là leo gì, chúng tôi là leo gì nếu mình mến bằng co lang để xa mê rô vi lý xê. Tôi chúng tôi là leo gì nếu tôi chia chúng tôi mua đại khả lang, đại mê rô vi nhá, trang khả lang nơi trở mốc, nực ngay, bình tốt bây giờ nghiên ca đọ tăng hàm. Cho nơi mọi vay mùi, mình chia sủ lê, mình chia lửa mỏ ca, thẩm thích chẩm si, đê rôm sát, mình chia lửa mũ sát ở Việt Nam. À ta thiết rất nhiều vừa ơi, phương dương ấy, mọi người mình chênh như phát cam mùi, chênh như phát cam mùi, ta vừa ở miền chênh như rô sinh nhà mùi, ta thương dương hai thả lèo gì. Tại rô sinh nhà, à lèo gì, chúng ta sai nó ghi ác mô chia sửa lòng như này. Mà dương sinh kết tới, dương mình phải sửa lòng thế, là sao à lèo gì nó
chia rút từ nhà là cá lăng nhất nhồi nhặt lát cá lăng rồi không ai nhặt ra phía rồi cá lăng được tam rồi đầy và đây phải nhận nhồi chừng này thì chúng ta phải mình thế cứ được cá lăng mà đo mà ca là thì để miền virus nắng chỗ được trong phần hàm mọi dưới hai cái ai đừng chia được mình còn dạ thế nửa chất đọc hai rất là hai dạng dù lúc bây giờ đất ba ta mà ca sẵn kết khuyên tha chùm ngư ở lẽ xì chùm mốc hiện trán bằng co lăng đòi bà địch thán. Đối chứ này ta mi là mù là hai đạo vầy xe anh tiết tế đài ở nòm ở các chùm ngư ở lẽ xì chùm mốc nì chả. Bà hiện tha ở lẽ xì đứng từ bàn nơi tha về miền tay chỗ được hàng thương dưới này. Nhân sạch kết ấy muối á. Bà cứ thường thương dưới hai cái chai dịp tì giá. Từ tha ở mũi ở lẽ xì hạt phê rình niên lắm. Còn đây là lẽ xì đứng từ mà một chắn hương nguyên là hốt. Nguyên là hốt ở nước ở lẽ xì đứng. Chắc chắn thì cả là người ta một hộ đại viên được mong đẹp một cái loại ruộng này đôi chia thủ ly nó đôi chia sập đi sập cả lát cái ta một cái sập chma rồi có bỏ ít lấy mỗi sập ấy bắn à đại viên được không che chứ nè nó ai thôi nên là gì anh nói người ta viên ruộng này trong xe họ hai nó người thôi viên viên ruộng sinh nhai chỉ được trăm chỉ mình là hai mươi tiền nó cứ ở lẹo xí cái tam một đời à thì nó là lẹo vì tam một đời nó ra ក៏តែដើម្បីជាសិទ្ធិដើម្បីលក្ខខណ្ឌដើម្បីដែលមានអង្គការជាដើមដែលជាជាខ្ញុំណាស់ព្រោះតែពេលនោះយើងចេញដំណើរលេងនឹងក្រៅតាមវាលស្រែនឹងតាមជាបបតើតើអាចទទួលនៅរោគសញ្ញាមួយជំងឺហ្នឹងហ្នឹងដូច្នេះគេចាយពីយ៉ាងបាទបាទងារបងនិយាយពីវ័យរបស់មនុស្សដែលកើតនៅជំងឺអាលែកស៊ីច្រមុះវិញភាគច្រើនមនុស្សដែលកើតជំងឺនេះមានអវ័យក្មេងដែលអនុញ្ញាតបានថាជាវ័យនៅក្រោម 30 ឆ្នាំ តាមមូលហេតុអ្វីបានជាជំងឺនេះច្រើនដល់ការទៅលើក្មេងតែមិនសូវជាកើតឡើងទៅលើមនុស្សចាស់ទៅវិញនោះចា៎ឯកាលឡើងចំពោះវ័យក្មេងនេះច្រើនជាងមែនប៉ុន្តែមនុស្សចាស់ក៏មានដែរហើយវ័យក្មេងច្រើនជាងនេះគឺមួយជាក់ទងទៅនឹងការប៉ះពាល់ប៉ះពាល់ទៅនឹងវត្ថុអីមួយបាទវត្ថុអីមួយធ្វើយើងមានអាលែកស៊ីហើយកាលណាមានអាលែកស៊ីហើយគឺចាប់ដើមតាំងពីក្មេងទៅតែម្ដងបាទតែបើសិនយើងលងឯងគឺថាមានភាពទុកទល់បានណាជាទុកទល់បានអ
miền Indonesia, nó là miền thượng cao phía nó chọc thòi và chọc thòi sản phẩm nó rất tròn. Thứ mới đó, nơi bị mê, nơi bị tôi trên cái thang được nông cửa xa, nó miền ở phúc, tôi cho bà ấy hãy chạy nhầm vào đây. Nó có ai cũng ở chỗ mà lẹo chí đã chạy rồi. Mũi tiết từ bà sân nạp thì nó không cửa xa. Nó không cửa xa, nó ở phúc, rưu mà bà ấy. Nên thì người lẹo chí sạp là hỏi, tôi nó ai nên một thay được 30 rồi. Tại một sân nạp thì phần tin nè, តែអពុកចាំបាយចូលទៅរហូតដល់ទៅ70%នោះកាលលាវស៊ីនៅពេលដែលមនុស្សម្នាក់មានជំងឺអាឡែស៊ីច្រមុះហើយមិនបានព្យាបាលឲ្យទាន់ពេលវេលាតើអាចបង្កឲ្យមានគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពរបស់យើងកម្រិតណាដែលទៅលោកវិជ្ជាបណ្ឌិតអាឡែស៊ីហ្នឹងវាអាចស្រាលវាអាចធ្ងន់បាទប៉ុន្តែបើសិនជាយើងមិនបានទៅកាត់ទៅដល់ទេគឺវាអាចមានផលប៉ះពាល់ច្រើនផលប៉ះពាល់ទីមួយគឺថា បើសិនជាមានជំងឺហ្នឹងគឺมันអាចមិនទៅបានសម្រាប់ឲ្យគ្រប់គ្រាន់ទេតែមានជំងឺវារហូតដល់ជាតឹងច្រមុះថាអឈឺពងកពីសម្បអឈឺក្បាលអស់កម្លាំងឬការចងចាំចុះខោយហ្នឹងមិនមែនគ្មេងគឺថារៀននឹងបកាយទេនៅពេលហ្នឹងថាការរៀនមកព្រមទៅខោយហ្នឹងខោយហ្នឹងការលូតលាស់ហ្នឹងក៏ប្រជុំខោទៅតាមហ្នឹងដែរវាការប៉ះពាល់របស់យើងនិយាយពីផលវិបាកមកវាហ្នឹងវាមានរហូតដល់3ធំធំ ទី 1 អាចធ្វើរលាកអាឡែស៊ីយូសអាចធ្វើរលាកលាកទាំងច្រមុះរលាកទាំងស្នីសដែលនៅជុំវិញច្រមុះហ្នឹងបាទរលាកលាកស្ទុះ ទី 2 គឺអាចធ្វើឲ្យមានដុសសាច់នៅក្នុងច្រមុះឬនៅក្នុងស្នីសជាតិហើយហៅថាពូលីតដល់ពូលីតវាសាច់ឬលោមានសាច់ដែលយើងត្រូវការសកាត់ខ្លាំងក្រោយ ទី 3 ទៀតអាចធ្វើឲ្យជំងឺនោះកើតមិនខ្លាំងក្រោយក្នុងមានដែរមិនបានសកាត់ជាបានឬការតាមដានបានត្រឹមត្រូវទេ លោកវិជ្ជាបណ្ឌិតជាសំណួរចុងក្រោយតើមានវិធីនានាបែបណាដើម្បីការពារកុំឲ្យកើតជំងឺអាឡែស៊ីច្រមុះនេះ បាទតាមពិតជំងឺហ្នឹងមិនមែនជាជំងឺឆ្លងទេបាទអត់មានមេរោគដែលធ្វើឆ្លងទេវាកើតឡើងដោយខ្លួនឯងបើតាមមនុស្សម្នាក់ម្នាក់ហើយការការពារហ្នឹងគឺថាសំខាន់មែនទែនហ្នឹងគឺថាត្រូវជៀសវាងនៅជៀសវាងនៅវត្ថុណាបើសិនជាយើងដឹងវត្ថុណារបស់ណាដែលធ្វើយើងមានអាឡែស៊ីដែរហើយយើងធ្វើយើងមានប្រកបតាមមេរោគយើងជៀសវាងតែម្ដងអាហ្នឹងគឺថាស្រួលហើយ អាចបាត់បានជាវិញបាទជាហោថាកាត់ឡានសារោមតាត់យើងឈប់ចំតាត់យើងដើរចេញទៅយើងបោះសម្អាតអីចឹងទៅទីមួយបាទ
ก็ตามที่มือชิดคือที่เราถ้าสมัยยังอะไรก็ดีแต่ถ้าหลังมองดูในการเสียดิจิทัลมองการในใจยังคือถ้าเป็นเรื่องแรกใช้ยุคสมัยเก่งยินดีของเสียว่าหนังเสียแบบเงินจะเจาะวัดจิตให้เงินเงินถึงเสียในเงินเสียเนี่ยคือถ้าเป็นเรื่องแรกใช้ยุคสมัยเก่งยินดีของเสียว่าหนังเสียแบบเงินจะเจาะวัดจิตให้เงินเงินถึงเสียในเงินเสียเนี่ยคือถ้าเป็นเรื่องแรกใช้ยุคสมัยเก่งยินดีของเสียว่าหนังเสียแบบเงินจะเจาะวัดจิตให้เงินเงินถึงเสียในเงินเสียเนี่ยคือถ้าเป็นเรื่องแรกใช้
đại ban chấm nai pel về lý cho rùm đào bát sấm phía đào vật sụp vào iPhone đặc nông nịt sọc cấp phép trăm sáp đá thế này cha nick xem xong mà cún xong chụp điệp lý cha จะเปรียบเป็นสนามจิตติมัตรย์สมองคนสกลาได้บริบจำเกิดสัมพันธ์ชุมวิญญาณโลกวิจัยบันทัดประสิทธะได้ลูกกิจวิจัยบันทัดมีเอกเทคังจรมอบมปงกอตรเจียนในมันตีเป็ดประองดวงแดงปีจุงงืออาเลซีจรมอบปฏิการนโยบายเศรษฐกิจนึ่งสังคมมีนไซจูนเรียงรถไงในขนงการวิธีปอดมินเปเปิลจะปีมองประมุยดอมองประปีเปิดไงจะปีมองดอกปีดอมองมุ้ยดอกเสียเปลี่ยงเงี้ยจะปีมองประมุยดอมองประปีหยุบวัตถุขมายอ่อนแตรจิตวิโยแอบอ่ำปอดบีมเชียนหมกสีมองได้เมียนกุลเพียบปุ๊บกำรักต้องด่าเมียนเพียบรึงม่อมจบสุดรอห้าตอนจัดหนึ่งจากนั้นพระพิกาสีมองเอาคือชีสีมองแต่มวยกุดแต่ชมเชื่อเรื่องสีมองโอดมีมัธยาบัญชีกุลนภีบอสยกแกวิมันเมนจีเรื่องทำไมเต้ได้ประจิจนมวยจำนวนมีการปลุกบารมนังมวยจำนวนเต้มีการคลายระอักนงการถวดำน้าตะการคลายประเสนุตามระยะพลจิริบุญคลายระอักปลุกแทงครุฑนาจราจ่อแตงแต่กะล้างได้บรรดาอามีนมนุษย์ลับนังโรงรบุจิจาเนี่ยเจสได้มันต่อปีบนอมตุกบนหายบนมันทั้งไงมีครุฑนาจราจ่อมวยบานกะล้างได้บังกอล้างได้รถจนกงเทนเนอร์จมวยนังรถจนถวดำน้าเซนติดจากในการแต่จับเปะปอนตนังปัญหานี้จะจีบันโตสมโลนินส์ดับบดโยกะได้รีบจำจุดดจิงสุจิตะด้วยต่อตื่นคาดประสัยหนุ่มเชียดับบันเตศจอดไปในยมมวยขนมประเทศกัมพูชีดับบันเตศจอทอมจิตมวยนี้บานแต่ตีนพิโยเตศจอจิจานไอเตอร์กำซันในตีนูบานในเยปีพลอยจิตเล็กบุ้นได้จิตพลอยถูกดำน้าแต่การตีนูฟิงคือมินเพียบเงยสู้ขนมการบักบ่อปัญตาเวียบใบบังก้อไอมินครุฑนาจราจอจานเตวิงจะแสดงการไปเป็นทำไมกันลองหมดนี้รถนาจราจรมุ่ยบานกาล่างได้บังกรล่างได้รถยนต์กองเตนเนอร์บอกได้ยมวยหนึ่งรถยนต์เฟอร์ดำนาปรามครึ่งเซนเตียสได้เฟอร์ดำนาในเลอเพลจิตเล็กบุ้นให้บรรดาไอเมนมนุษย์สลับบัดบางชีวิตหนึ่งระบุสิจรันเนี่ยแต่ต้องหนึ่งหัดการขังเลยนี่โลกอมกุศลคือเจี๊ยบบอกกระลักกรมพลไอกระจนมุ้ยพร้อมแต่มันเคยหนึ่งหัดการได้การล่างขังเลอบานปราไปดังท่าบาดออกกันนะไอเอาไว้ได้กันยามันเลือกหลังวิจิกับปัดคือทานตามบรรดาเพลจิตเล็กบุ้นหนึ่งคือมีกรุธนาจราจรกูเออรุนทดมีเต้นได้ยังไงหาทาเพลมรณะปรุไอ้เนปได้ขยมทเวดำนาจะได้จะกลับไปขยมทเวดำนาในฉันละทั้งไงบนอมตุคือดูจิตทั้งไงตีพรำปีเชียนโจเลยยุคไงตีพรำใบหรือก็ไงไงยุคไงเปิลนังหายคือมีลานกองตะเนอมวยคือบานบังกอกรุธนาทเวลานตัวจิตร้อนคลาคีบจอมดำเชื่อคลาหนังทะเลเตอร์บลายคลาหนังพงาจึงคือบรรดาอันเป็นมนุษย์สลับจึงสำหรับขยมชีพชีพบรอดได้ทเวดำนาปีพนมเปิงหรือก็ตามมาดักแคดินเนียเตลิงแคปเซียนุตามันน้อยเพลย์ชุดีบุญนึงคือมินพิบคลาจราอามันท่าแต่ขยมเด้บองโอดขมายจิจารันตีได้ทเวดำนาตามเพลินนึงคือท่าแต่ออกคณิมินพิบคลาจราอานะสำหรับเพลินนึงปัจจุบันนี้บางจึงคือทเวอันชีพบรอดนิมวยนิมวยคือพิจารณาเลยนี่ขยมสกอลมัดเพะหรือก่อนเนี่ยนามันเนี่ยได้ขยมสกอลขยมสุตาแล้วตึ้งแคปเซียนุยังเตอร์พลนาคือเวียงแต่เพลย์กระโปนพิจารณาตัวใบจีวีมีนจงไงเพลย์อย่างน่ากระดอยสำหรับรูม้าคือไปเชียร์ประคมายืงมีนกาเพย์นังคลาจระอาสำหรับเพลย์ชีดลิกบุญให้นักเพย์ดักชมตลอดมาปีกระปงสามมาติกรงพนมเป็นวิ้งขยมกับมันจุกรุธนาจราจอมวยเตี้ยมันมีนกาบังกอแฮนามวยเต้คือครูนไอ้กอดบาดแผลเพลย์ลานพงาจึงกลาบบ่านังมวยเตี้ยจึงยืรุ่มสำหรับเอาการนังแต่งมนอมตุกแต่งอมตุกเฮ้ยคือมีกรุธนาจราจอชีบันตอบันตอบในเลเพลย์ชีดลิกบุญใครประเสริฐหนุจิกาปัดนะใบยังเมื่อแต่เลิกเพลจิตเล็กบุญยังสังเกตเคยท่ามีนรถยนต์กองเตนเอร์จิจารันบานบากบอสลองกัดตามเพลหนูไดจีฮันนิเพย์สำหรับเนี่ยบากบอสรถยนต์ทุนโต๊ดในตามบันไดเพลจิตหนูยังนำมิ่งกระตามมวยจำนวนเตี้ยกอบันดาลหมกปีเนี่ยบากบอสมีการเฟียประแหบผ่องได้โลกมอมมาเรตจิซาสราจ้าในสกอวิชไลภูมิมณฑลเป็นบานเลือกล่างปีกำหนดกอดท้าครูสนาจราจ่อตามบันไดเพลจิตเล็กบุญพิจารันคือบันดาลหมกปีลานกองเตนเอร์ถมให้ดำใบกัดบันท้อยเนื้อครูสนาจราจ่อ
ហើយអាជ្ញាធរគួរតែរឹតបន្តឹងលើច្បាប់ចរាចរណ៍ហើយគួរឲ្យរថយន្តកង់ទំនើបបើកបរនៅពេលយប់ព្រមទាំងមុនពេលធ្វើដំណើរអ្នកបើកបរត្រូវពិនិត្យគ្រឿងបច្ចេកទេសឡើងវិញមុនពេលចេញដំណើរ អានេះតែសំណាប់តខ្លួនរបស់ខ្ញុំទេព្រោះខ្ញុំទៅផ្លូវហ្នឹងវាញឹកញាប់ដែរនិយាយរួមគ្រោះថ្នាក់ចរាចរណ៍គឺវាតាក់ទងជាមួយនឹងគ្រប់ភាគីចូលរួមទាំងអស់យើងមិនអាចបន្ទោសតែអ្នកបើកបរបានទេអានឹងតាក់ទងជាមួយនឹងបើយើងនិយាយរួមទី1កំណត់របស់ខ្ញុំគឺយើងត្រូវរឹតបន្តឹងច្បាប់ចរាចរណ៍ហើយរឹតបន្តឹងហ្នឹងចង់និយាយថាទោសទណ្ឌបើសិនបើជាមានគឺយើងត្រូវតែដាក់ហើយដល់កម្រិតអតិបរមាអញ្ចឹងណាហើយយ
នតូចយើងនឹងវាចេះតែបំពេញទៅខាងគេដែរហើយគ្នាវាធំអញ្ចឹងវាវែងវាពិបាកយើងហៅថាគ្រប់គ្រងណាប៉ុន្តែគាត់ណថានេះគឺជាសំណូមពរទេបើសិនបើជាអាចអារថយន្តធំធំហ្នឹងយើងឲ្យឆ្លងកាត់តែពេលយកបានហើយបាទហើយមួយទៀតគឺអាញាធោពាក់ព័ន្ធហ្នឹងមានន័យថាមុននឹងពេលដែលចេញដំណើរឬក៏ស្អីហ្នឹងគឺយើងគួរតែមានការត្រួតពិនិត្យទាំងលក្ខណៈបច្ចេកទេសក្នុងការដឹកជញ្ជូនតកតងទី1យើងហៅទំនន់នៅក្នុងការដឹកជញ្ជូនហើយទី2គឺយើងត្រូវត្រួតពិនិត្យទៅលើលក្ខណៈបច្ចេកទេសរបស់រថយន្តទាំងសំបកកង់ទាំងប្រព័ន្ធហ្វ្រាំងទាំងស្អីគ្រប់បែបយ៉ាងទាំងអស់ហើយជាពិសេសគឺយើងហៅថាអត្តចរិតរបស់អ្នកបើកបរនិយាយរួមអត្តចរិតរបស់អ្នកបើកបរហ្នឹងក៏វាសំខាន់ដែរព្រោះរថយន្តធន់ធំមកជួនកាលគាត់បើកបរគាត់មិនសូវគិតពីរថយន្តតូចឯងគាត់អាងថាគ្រោះថ្នាក់ទៅគាត់វាអត់មានបញ្ហាអីណាជាការកាត់សម្គាល់ក្នុងរយៈពេលប្រមាណថ្ងៃនៃអាកាសបនអំទូគឺកាត់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2014ករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានបង្កឲ្យមានមនុស្សស្លាប់ចំនួន46នាក់រងរបួស93នាក់និងរងរបួសស្រាល104នាក់ចំពោះមូលហេតុដែលបណ្តាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងគឺបណ្តាលមកពីការបើកបរមិនគោរពច្បាប់ចរាចរណ៍បើកបរលើសល្បឿនកំណត់បើកបរក្នុងពេលស្រវឹងមិនគោរពសិទ្ធិគ្នានិងបើកបរដោយមិនពាក់មួកសុវត្ថិភាពនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកឈួនវុនជាគណៈកម្មការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកចាចាពីថ្ងៃទី4ដល់ថ្ងៃទី8អញ្ចឹងយើងឃើញថាមានអ្នកស្លាប់រហូតទៅដល់46នាក់របួសធ្ងន់93នាក់និងរបួសស្រាល104នាក់បាទហ្នឹងតាមរបាយការណ៍របស់ខាងប៉ូលីសក្រសួងមហាផ្ទៃណាគាត់បានផ្ដល់ជូនប៉ុណ្ណឹងហើយនឹងឃើញថាមានយានយន្តបង្កឲ្យខូចខាតហ្នឹងមាន165គ្រឿងក្នុងនោះមានម៉ូតូ111គ្រឿងរថយន្តធុនស្រាល32គ្រឿងរថយន្តធុនធ្ងន់10គ្រឿងយានយន្តផ្សេងទៀត12គ្រឿងណាហើយមូលហេតុគ្រោះថ្នាក់ភាគច្រើនគឺបង្កមកពីកត្តាល្មើសល្បឿនណាដល់រហូតដល់34លើកហើយសង្វឹងបាទសង្វឹង13លើកហើយបច្ចេកពេលគ្រោះថ្នាក់មាន13លើកហើយបោះទៅវាគ្រោះថ្នាក់មាន13លើកដែរណានឹងមិនគ្រប់ទឹក12លើកហើយនៅក្នុងនោះក៏ឃើញថាអ្នកជិះម៉ូតូភាគច្រើនគាត់ថ្នាក់គាត់អាចបានពាក់មួកសុវត្ថិភាពទេណាមានចំនួនរហូតដល់157នាក់ណាដែលសំខាន់ដែរបាទហើយយើងឃើញថារាជធានីខេត្តហ្នឹងដែលមានគ្រោះថ្នាក់ហ្នឹងឃើញថារងគ្រោះភាគច្រើននៅរាជធានីភ្នំពេញមាន9លើកណាចា៎ហើយនឹងហើយស្លាប់5នាក់រងរបួស18នាក់ដែរយ៉ាងណាក៏ដោយលោកឈុនវុនក៏បានបញ្ជាក់បន្ថែមថារថយន្តធំៗគឺងាយបង្កឲ្យមានគ្រោះថ្នាក់ណាស់ដូច្នេះលោកក៏បានសំណូមពរឲ្យរថយន្តទាំងអស់បើកបរដោយយកចិត្តទុកដាក់ពីសុវត្ថិភាពចរាចរណ៍ផងដែរបាទបាទយើងចាំទៅភាគច្រើនយើងយល់ឃើញថាអ្នកបើកបរជាពិសេសរថយន្តធំៗហ្នឹងណាយើងឃើញថារថយន្តធំៗហ្នឹងគឺងាយបង្កគ្រោះថ្នាក់ណាស់បើមិនយើងគាត់បើកទេប្រហែលណាអញ្ចឹងនឹងយើងសូមសំណូមពរដែរថាឲ្យអ្នកបើករថយន្តធំៗដូចជារថយន្តកុងតឺន័រហ្នឹងទី1គាត់យកចិត្តទុកដាក់បាទពីរឿងសុវត្ថិភាពហើយដូចជាការគិតពីបើកបរហួសល្បឿនកំណត់អីហ្នឹងបាទហើយគ្រូយើងឃើញរថយន្តធំៗគាត់ពិបាកមែនទែនតាំងពីការមើលក្រោយតាំងពីការបត់ឆ្វេងបត់ស្ដាំគឺពិបាកយើងការអាចបង្កគ្រោះថ្នាក់ដោយសាររថយន្តធំៗហ្នឹងដែលគាត់មើលមិនឃើញហ្នឹងណាគួរបញ្ជាក់ថាពាក្យស្លោកជាច្រើនបានបង្កើតឡើងទាក់ទងនឹងការបញ្ជៀសនៅគ្រោះថ្នាក់ចរាចរណ៍ទាំងឡាយដូចជាបើស្រវឹងសូមកុំបើកបរថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាដើមប៉ុន្តែរាល់ពាក្យស្លោកទាំងនេះហាក់បីដូចជាមិនបានជះឥទ្ធិពលអ្វីមកលើបញ្ហាគ្រោះថ្នាក់ចរាចរណ៍សោះឡើយចាស់លោកនាងទៅតែបានស្ដាប់បទយកាដែលរៀបចំជូនដោយចេងសុជាតាស្ដីអំពីប្រជាជនមានការខ្លាចរអាក្នុងការធ្វើដំណើរទៅកាន់ខេត្តព្រះសីហនុព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOA FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអរ៉ាល់អរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌
Chân lộn nên những công phương tài bác sắp cảm thấy bộ đồng minh rồi bỏ vật dụ dụ một nên khi nhóm ở bên trong cảm thấy xoay bộ đồng minh và chạm thay ní nên khi nhóm xông sân khai chung bị bộ đồng minh xâm khăn làng vĩnh. Bởi thiên kênh cảm ơn tìm ra rõ sử dụng lục chiến quân bà rì côn chóng chóng chú bùn tệ vị thi bằng bình ca nghĩa khăn nông rõ sử dụng bỏ lục xuân cháy. Đại diện được bởi thiên kênh cảm ơn tìm bị tháp bàn thừa ca nghĩa khăn nông tệ vị thi chú bùn xâm nào rõ bỏ lục để bàn xin nào rõ sử dụng កិច្ចការសហប្រតិបត្តិការអន្តរជាតិខុសស្នាការនិងព័ត៌មានបានមានប្រសាសន៍នៅក្នុងសន្និសីទកសែតដែលប្រឹកថ្ងៃទី11វិច្ឆិកាថាលោកសុនឆៃគួរតែធ្វើកិច្ចការនេះជាមួយនឹងសមាជិកគណៈកម្មការរបស់លោកមិនគួរធ្វើកិច្ចការនេះតែម្នាក់ឯងនោះទេព្រោះថាលោកសុនឆៃជានុប្រធានគណៈកម្មការទី2នៃរដ្ឋសភាចាជាមួយគ្នានោះដែរលោកសុនឆៃដែលជាសមាជិកគណៈកម្មការទី2នៃរដ្ឋសភាក៏បានឲ្យដឹងបន្តទៀតថារដ្ឋសភាក៏មានគម្រោងកាត់បន្ថយបុគ្គល
bản tỏ sang khai chun pi pritaka chiet đã đái lô nị yora mantrai hun san promok ratthapiba campuchea nơi prak thngai ti 11 vichika ni ban đực nom kana pratipu chon khvu enchoen chou rum kech prachum kompul asean leuk ti 25 nơi ti krong nai pida prate myanmar dai nang praprat tei chap pi thngai ti 12 da thngai ti 13 khai vichika chân lục long đi mong để nam phi sala đi thanh niên phong bay ban thay nước nông bắt sấm phi chùm mồi nâng nét sao bột amin cà phê thay thịt đậu với chia cà thái cà bột phơi sa thì là nã rọ bò phụ bát tóc cứ smart nâng cao chặt tung nét thuật đầm ná tam phơi sa thì là nã nước nông thì còn phong bay tiếng ốc cứ chia chấm nát khăng lục bắn to thang cà to và bột phơi sa thì là nã mình bên chia đầm nó sai rọ bò phụ bát tóc nội tì chặt bắn to mà sang khai chun pi bột amin an trả chia vĩnh kịch bị chôm trái thịt kia rồi viên amrit iran nâng sa hạp hiệp bờm đại proctor rịa pel pi thay nơi thì còn chả mùi nơi prote omong bạn bật bình chọc cà phê ngày chán đòi miền bình lục tịch tụi bấm phốt khôn ông ca xoay rốc lợi đó xoay lửa bánh hạ nội khỉa đó chùm rông chùm ra cho ấm phương xa bàn cạn lăng chỉ thông mây tiết nơi Israel đẹp đam trên bị cà viên bà hát đòi cầm bất tờ lơ bộ bộ rốt Israel cà viên bà hát bị đại đền lại bị khí ní bàn xâm lạp sở trây với khám chôn chuyện Israel mà nè nâng con cầm lăng Israel mà nè đài cho là nào viên bà hát đòi cầm bất trợ bàn Israel vì bà rơ nế thang chỉ cà viên bà hát bài phê vẹt cảm bàn cạn lăng tại bàn mạng sạp đà bàn nó bàn tòa vì bộ Palestine bạc lan bom bốc xâm lạp mà nụ nơi Jerusalem. Lúc này ai chỉ được bị bỏ đồ miền cực bật tất cả, bắt xâm phía, bắt bị phía, nâng nề tì xâm khăn chỉ tràn tiết, tạm bởi dạy vịt sụ video FM 105.5 MHz, sai chanh bởi kỳ thị nịp nông bình, 102.5 MHz khát bè xe án úc, 38 MHz khát bắt đầm bóng nâng khát xìm riêng, nâng tạm bởi dạy kê hạ tâm phò, www.videofm.com. Chân lũ này sẽ đạp chi tiết group đời xa tại Pevili nâng nông cảm với thịp xa bộ đồng minh bởi chăm thang ngày trống thang ngày tiết đậm mùi về chiếc cá này bàn chiên cho đợt tiên bình chấp. Ở côn ở lục lục xe này nên cả nhà nâng bởi mất đại bản tỏ bác sẽ đạp cảm với thịp bộ đồng minh bởi dưỡng khi nhóm tăng bì vì nền tiết chạp đám rồi hộ đo vì nền tiết bật bình chấp. Các bí ca sẽ đạp bộ đồng minh tạm rồi lục thịt ạ ca chạp rời mất ái tạm năng sẽ đạp cảm với thịp bộ đồng minh chắc cam vị thi bộ đam mê năng vơi mà chút bảy mình sẽ đáp tam bảy với liên năng mong đã đá cứ năng mong bầm môi rồi đam mong bầm pi là nghĩ nhất chỉ mình tỏ tiệt khả năng này những nhóm chain sử dụng để điệp trăm cam vị thi bộ đam mê rum tang sa hạ cari cam vị thi sai đã tới tiệt sớm mà cún năng xông chấm được liền cam vị thi bộ đam mê ấp tham đói ที่มองโอดมีมัธยาบัญชีคุณภาพปีศาจตะบอร์สต์เอารัลร่วมกำลังคณีดำใบบรรลุสะทอ Easycom จิบในมุ้ยในสหกรมรบแดง